វត្តមានរបស់ទាហានមួកខៀវនៃអង្គការសហប្រជាជាតិនៅលីបង់គេអាចនិយាយថាមានប្រមាណជាកន្លះសតវត្សមកហើយចាប់ផ្ដើមដំបូងនៅឆ្នាំ1978នៅគ្រាដែលកងទ័ពអ៊ីស្រាអែលបញ្ឆេះសង្គ្រាមវាយលុកទៅលើទឹកដីលីបង់មួយផ្នែកធំចូលជ្រៅប្រមាណជា40គីឡូម៉ែត្រឯណោះកាលនោះអ៊ីស្រាអែលប្រសិទ្ធនាមថាប្រតិបត្តិការលីតានីសំដៅទៅលើទន្លេមួយនៅក្នុងប៉ែកខាងត្បូងលីបង់ឬក៏គេច្រើនតែនិយាយថាសង្គ្រាម6ថ្ងៃត្បិតថាចាប់តាំងពីថ្ងៃទី14រហូតដល់ទី21មីនាឆ្នាំ1978សង្គ្រាមនោះអ៊ីស្រាអែលបានវាយសម្រុករុញច្រានកងទ័ពប្រដាប់អាវុធអង្គការរំដោះប៉ាឡេស្ទីនអង្គការសហប្រជាជាតិនៅពេលនោះបានថ្កោលទោសរិះគន់និងបានចាត់តាំងកម្លាំងទ័ពមួកខៀវឲ្យចុះធ្វើបេសកកម្មរក្សាសន្តិភាពនៅព្រំដែនលីបង់និងអ៊ីស្រាអែលតាំងតែពីគ្រានោះរហូតមកនៅឆ្នាំ1982សង្គ្រាមផ្ទុះធំម្ដងទៀតកងទ័ពអ៊ីស្រាអែលបើកយុទ្ធនាការទ្រង់ទ្រាយធំរហូតទៅបាល់បានសម្រេចបណ្ដេញយ៉ាសេអារ៉ាហ្វាត់មេក្រុមចលនាអង្គការរំដោះប៉ាឡេស្ទីននិងពួកសកម្មជនប្រយុទ្ធប្រមាណជា 11,000 នាក់ឲ្យចាក់ចេញពីទឹកដីលីបង់ការចាក់ចេញនៅពេលនោះស្ថិតនៅក្រោមក្រសែភ្នែកឃ្លាំមើលរបស់ទ័ពមួកខៀវភ្លើងសង្គ្រាមនៅគ្រានោះក៏បានសម្លាប់មនុស្សជាង 20,000 នាក់និងរបួសជាង 30,000 នាក់ក្រោយមកទៀតនៅឆ្នាំ2006កម្លាំង Hezbollah លីបង់និងអ៊ីស្រាអែលផ្ទុះចំនួនជាថ្មីដែលគេឲ្យឈ្មោះថាសង្គ្រាម33ថ្ងៃវាបានសម្លាប់ផ្ដាច់ជីវិតប្រជាជនលីបង់ប្រមាណ 1,200 នាក់ហើយភាគីអ៊ីស្រាអែលស្លាប់160នាក់សុទ្ធសឹងតែជាទាហានចាប់តាំងពីឆ្នាំ2006នោះហើយដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចេះតែសម្រេចបន្តអាណត្តិឈរជើងរបស់ទ័ពមួកខៀវនៅលីបង់ដែលនៅមានស្ថានភាពនយោបាយផុយស្រួយហើយរដ្ឋាភិបាលជាតិលីបង់ក៏នៅទន់ខ្សោយខ្លាំងនៅឡើយនៅក្នុងបេសកកម្មនៅលីបង់ទាហានមួកខៀវត្រូវពិនិត្យកុំឲ្យមានអរិភាពរវាងក្រុមចំនួនហើយត្រូវអមដំណើររបស់ទាហានជាតិលីបង់ដើម្បីបោះទីតាំងឈរជើងនៅព្រំដែនលីបង់របស់ខ្លួនពួកទាហានមួកខៀវក៏ត្រូវជួយឃ្លាំមើលមិនឲ្យកម្លាំងប្រដាប់អាវុធណាមួយឈានចូលបំពេញតំបន់បន្ទាត់ខៀវនេះមានប្រវែងប្រមាណ78គីឡូម៉ែត្រដែលមានតែទ័ពជាតិលីបង់និងទ័ពមួកខៀវតែប៉ុណ្ណោះដែលអាចមានសិទ្ធិឈរជើងនៅលើបន្ទាត់ខៀវនិងយាមល្បាតបានបន្ថែមពីនេះពួកទាហានអង្គការសហប្រជាជាតិទាំងនោះក៏ត្រូវជួយយកអាសាទៅដល់ការធ្វើដំណើរផ្លាស់ទីរបស់ជនស៊ីវិលក្រុមអ្នកស្ម័គ្រចិត្តនិងក្រុមមនុស្សធម៌នៅប៉ែកខាងត្បូងលីបង់ក្រុមកម្លាំងបេសកកម្មមួកខៀវប្រចាំនៅលីបង់ក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិសរុបរួមទាំងទាហាននិងបុគ្គលិកស៊ីវិលផងមានប្រមាណជាង 10,000 នាក់ដែលមកពីជាង50ប្រទេសដែលបញ្ជូនកម្លាំងយោធារបស់ខ្លួនច្រើនជាងគេចន្លោះពីជាង300នាក់រហូតទៅដល់ជាង 1,000 នាក់នោះមានដូចជាឥណ្ឌូនេស៊ីឈរជើងនៅក្នុងលំដាប់លេខ1បញ្ជូនទាហានជាង 1,230 នាក់បន្ទាប់មកមានឥណ្ឌាហ្គាណាណេប៉ាល់និងអ៊ីតាលីដែលបញ្ជូនទាហានរៀងខ្លួនជាង800នាក់ចំណែកអេស្ប៉ាញជិត700នាក់បារាំងជាង500នាក់ចិនជាង400នាក់និងអៀកឡង់ជាង320នាក់លាក់នឹងលាក់គម្រោងថវិកាត្រូវចំណាយមានប្រមាណជាង500លានដុល្លារនៅក្នុងអាណត្តិមួយឆ្នាំដូចជ្រាបស្រាប់
សង្គ្រាមនៅក្នុងតំបន់កាហ្សាជាងមួយឆ្នាំមកនេះបណ្ដាលឲ្យផ្ទុះចំនួនអរិភាពកាន់តែខ្លាំងរវាងក្រុមប្រដាប់អាវុធ Hezbollah និងអ៊ីស្រាអែលដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានសម្រេចអនុម័តបន្តពន្យាពេលបេសកកម្មមួយខែមួយឆ្នាំទៀតរហូតទៅដល់ដាច់ខែសីហាឆ្នាំ2025នៅលីបង់ប្រមាណជា2សប្តាហ៍មកហើយទាហានអ៊ីស្រាអែលបាញ់ផ្លោងចូលទៅដល់ទឹកដីលីបង់បាញ់នៅព្រំដែនប៉ែកខាងត្បូងនិងចូលទៅដល់រដ្ឋធានីបេរូតថែមទៀតមិនតែប៉ុណ្ណោះតាំងតែពីចុងខែកញ្ញាមកទ័ពអ៊ីស្រាអែលបានបោះសម្ដីជូនដំណឹងឲ្យបណ្ដាទ័ពមួខៀវត្រូវរើចេញពីកន្លែងដែលអ៊ីស្រាអែលត្រូវវាយប្រយុទ្ធក៏ប៉ុន្តែប្រធានាធិបតីអ៊ីកឡង់ដែលមានកងទ័ពរបស់ខ្លួនជាង300នាក់នៅលីបង់នោះបានប្រតិកម្មថាវាជារឿងដ៏គួរឲ្យអាម៉ាស់ដែលអ៊ីស្រាអែលបានពោលសម្ដីយ៉ាងដូច្នេះទន្ទឹមនឹងគ្នាអ្នកតំណាងមួខៀវអះអាងថារក្សាមូលដ្ឋានតាមអាណត្តិរបស់អង្គការសហប្រជាជាតិដដែលនឹងមិនរើចេញទៅណាឡើយទោះជាមិនក្តីប្រឈមនឹងការវាយប្រហារបាញ់ស្រោចពីអ៊ីស្រាអែលទៅលើលីបង់កងកម្លាំងយាមល្បាតរបស់អង្គការសហប្រជាជាតិមិនអាចធ្វើសកម្មភាពយាមល្បាតជាប្រក្តីរបស់ខ្លួនបានឡើយហើយនឹងនៅសំងំស្ងៀមតែក្នុងបន្ទាយនៅក្នុងការអនុវត្តបេសកកម្មតបតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនៅលីបង់កងកម្លាំងមួខៀវអាចនឹងមានសិទ្ធិប្រើកម្លាំងតបតទៅវិញលើកឹកណានៅក្នុងមូលហេតុដើម្បីការពារខ្លួនពួកទាហានមុខខៀវអាចនឹងប្រយុទ្ធបានលុះណាតែមានការវាយប្រហារដោយផ្ទាល់មកលើខ្លួនឬក៏អាចប្រយុទ្ធតបតទៅវិញបានដែរនៅគ្រាណាដែលរងការវាយប្រហារមកលើមន្ត្រីរបស់មុខខៀវឬទៅលើទីតាំងមូលដ្ឋានឬក៏ការវាយប្រហារទៅលើបុគ្គលិកស៊ីវិលនិងមនុស្សធម៌នៅក្នុងតំបន់របស់ខ្លួនទើបពួកទាហានមុខខៀវអាចប្រើអាវុធប្រយុទ្ធទៅវិញជាញឹកញយពួកទាហានមុខខៀវបានរងរបួសនិងស្លាប់ព្រោះតែការបំផ្ទុះផ្សេងផ្សេងនៅលីបង់ហើយនៅពេលគ្រាកន្លងទៅពួកគេក៏ពុំទាន់ធ្វើប្រតិបត្តិការប្រយុទ្ធតបតអ្វីតបទៅវិញឲ្យធំដុំនៅឡើយទេ